ដែលតារាចាអាចមង្គលពុស្ដីឋិតនៅក្នុងប្រព័ន្ធអាហសម័យដ៏មានសេរីសុស្ដីនេះយើងខ្ញុំទាំងអស់គ្នាដែលមានមេត្តាបិតាផ្នែកខាងកូនកំឡោះញាតិមិត្តបងប្អូនទាំងអស់ហើយនៅផោះភីមនាការចូលមកដល់ទីខាងមុខមហារងជ័យតាមកាលវេលាកំណត់ដ៏មានសេរីសុស្ដីមហាខ្ញុំបាទទាំងបីអ្នកសូមអនុញ្ញាតប្រតិបត្តិមេត្តាដើម្បីឲ្យនៅបណ្ឌិតសេរីផោះភីមនាការចូលកំណត់កលលោកមេត្តា Chơi lúc tôi mình phải đã đặt tay bàn chơi lúc nó play. Yeah.
นจังวุฒิปัญญาเนาจัตตาราธรรมีวัฒนเตอายุวันนาสุขังเปรียงสาธุหลังคนให้ฟังกลมใบดองเตี้ยบ้าง